បាទជំរាបសួរអរុនសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រធានបទមួយចង់បង្ហាញជូនបងប្អូននិយាយទៅមនុស្សយើងទាំងអស់គឺចូលចិត្តហូបកាហ្វេតែកាហ្វេយើងយល់ដឹងថាកាហ្វេគ្រាន់តែយើងហូបទៅឲ្យយើងបាត់ងុយដេកស្រស់ស្រាយធ្វើការបានប៉ុន្តែខ្ញុំចេះតែគិតថាបើយើងហូបកាហ្វេទាំងអស់គ្នារាល់ថ្ងៃយើងគួរតែកាហ្វេហ្នឹងវាគួរតែមានអីពិសេសជាងនឹងទៅទៀតអញ្ចឹងក៏ខ្ញុំរកឃើញផលិតផលមួយដែលមានឈ្មោះថា Morning Cafe គឺជាប្រភេទកាហ្វេសុខភាពមួយដែលមានគ្រឿងផ្សំរហូតដល់25មុខបាទតែកាហ្វេយើងដឹងស្រាប់ហើយតែកាហ្វេគឺគ្រឿងផ្សំទី1គឺកាហ្វេហើយគ្រឿងផ្សំទី1របស់ Morning Cafe នេះគឺកាហ្វេ Arabica ដែលជាកាហ្វេលេខ1កាហ្វេល្អគុណភាពល្អហើយយើងបានដាក់ចូលហើយរឹតតែពិសេសពីកាហ្វេនេះគឺយើងមានគ្រឿងផ្សំរហូតទៅដល់24មុខទៀតដែលជាគ្រឿងផ្សំសុខភាពទាំងអស់បានន័យថាបន្ទាប់មកនេះគឺមាន collagen collagen មកធ្វើអំពីត្រីដែលធ្វើឲ្យស្បែកកញ្ចក់ដៃសក់យើងនឹងស្រស់ថ្លាក្មេងជាងវ័យហើយបន្ទាប់មកទៀតហ្នឹង MTC oil power ហ្នឹងគឺបានន័យជាប្រេងអឺកាកសៃ fiber មួយដែលចម្រាញ់ពីប្រេងដូងដែលធ្វើឲ្យយើងមានធម៌ពលកាត់ជាតិខ្លាញ់បានហូបកាហ្វេនេះទៅគឺអត់ធាត់ទេធ្វើឲ្យយើងសម្រក់រាងហើយមួយទៀតជួយឲ្យខួរក្បាលរបស់យើងនឹងអឺសុខភាពល្អមានការគិតរវារវៃហើយយើងមានគ្រឿងផ្សំពិសេសច្រើនទៀតនិយាយទៅគ្រឿងផ្សំសុខភាពតាំងពីលើដល់ក្បាលមានដូចជាយិនសិនសិតលីងជឺខ្ញីខ្មៅស្មៅដង្កូវហើយនឹងគ្រឿងផ្សំផ្សេងផ្សេងទៀតនិយាយទៅបានន័យថាកាហ្វេនេះគឺធ្វើឲ្យយើងសុខភាពរបស់យើងល្អតាំងពីក្បាលដល់ចុងជើងជួយឲ្យសរសៃឈាមបេះដូងយើងដើរស្រួលជួយឲ្យកាពះពោះវៀនរបស់យើងនឹងរំលាយអាហារបត់ជើងស្រួលសន្លាក់ជង្គង់ឆ្អឹងអីហ្នឹងគឺសពបែបយ៉ាងដែលចម្រាញ់នៅក្នុងកាហ្វេនេះពិសេសគឺពេលដែលខ្ញុំទៅវត្តព្រះសង្ឃគឺអត់ឆាន់ល្ងាចហើយដូនជីតាជីដែលគាត់កាន់សិលខ្ពស់ក៏គាត់អត់ឆាន់ល្ងាចដែរអញ្ចឹងភាគច្រើនគឺគាត់ត្រូវការរកកាហ្វេហើយកាហ្វេភាគច្រើនគឺគាត់បារម្ភជាងគេកាហ្វេដែលមានជាតិស្ករខ្ពស់ដែលធ្វើឲ្យគាត់មានជំងឺទំនោរផ្អែមពិបាកហូបនេះត្រូវហើយបងប្អូនកាហ្វេនេះគឺត្រូវចំពោះអ្នកដែលកើតជំងឺទំនោរផ្អែមក៏អាចហូបបានអ្នកលើសឈាមក៏អាចហូបបានហើយកាហ្វេនេះតែជួយធ្វើឲ្យយើងកាន់តែធូរស្បើយពីរោគាទាំងអស់នោះបានបាទឥឡូវយើង inbox បាទបង្ហាញជូនបងប្អូនទាំងអស់គ្នាបាទកាហ្វេនេះគឺផលិតផលមកពីប្រទេសម៉ាឡេបាទនិយាយទៅគេចប់គេគេវិកចប់មកស្អាតមែនតើ premium មែនតើបងប្អូនចាំមើលខ្ញុំខ្ញុំសាករាប់មើលទាំងអស់មានប្រហែល2 4 6 8 10 12 14 16 18 20 22 24បាទទាំងអស់25កញ្ចប់បងប្អូនបាទ25កញ្ចប់អញ្ចឹងបានន័យថាមួយកញ្ចប់នេះយើងអាចហូបបានមួយខែហើយអញ្ចឹងបងប្អូនយើងអាចទិញជូនឪពុកម្ដាយយើងទិញហូបខ្លួនឯងដាក់ទៅកន្លែងធ្វើការតាមកាបូបស្រួលមែនទែនឥឡូវយើងសាកឆុងមួយកញ្ចប់មើលតែម្ដងរសជាតិយ៉ាងម៉េចបាទកាហ្វេផ្សំដល់គ្រឿងសុខភាព25មុខយើងត្រូវណាបងប្អូនបានន័យថាទឹកកាហ្វេបានទាំងកាហ្វេបានទាំងសម្រស់បញ្ចប់បានបាត់ងុយដេកធ្វើការបានស្រស់ស្រាយសុខភាពល្អត្រូវណាបាននេះហើយជាចំណុចដែលខ្ញុំយកកាហ្វេនេះយកមកផ្សព្វផ្សាយជូនបងប្អូនបងប្អូនដែលចង់ទិញយកទៅលក់តគ្រប់ខេត្តក្រុងអាចទាក់ទងមកបានហើយបងប្អូនដែលទិញចង់ទិញយកទៅពិសាចែកជូនឪពុកម្ដាយឬក៏ប្រគេនព្រះសង្ឃអាចទាក់ទងមកបានអឺមួយកញ្ចប់នេះ30ដុល្លារបាទហូបហើយយើងមានសុខភាពល្អបាទអាចទាក់ទងមកបានឥឡូវយើងសាកមើលកាហ្វេទាំងអស់គ្នាអឺរសជាតិឈ្ងុយមែនតើបងប្អូនត្រូវណាបានហូបកាហ្វេបានទាំងសុខភាពសុខភាពល្អស្បែកស្រស់ស្លាក្មេងជាងវ័យកាពះពោះវៀនដើរស្រួលរសៃប្រសងបេះដូងត្រូវណាបានបាទអញ្ជើញទាក់ទងមកទាំងអស់គ្នាបាទ។